បាទសួស្តីថ្ងៃនេះខ្ញុំលើកយកជាងហួចបានឈើមួយទៀតហើយបាទអានេះក៏អានេះចេញយូរហើយតែខ្ញុំអត់បានលើកយកមកបង្ហាញតែឥឡូវលើកយកមកបង្ហាញគាត់និយាយអានេះយ៉ាងមិនថាយ៉ាងមិនថាស្ថេរគឺរៀងបាក់បាយតិច power ធំ2លានអីហ្មងបាទមេវាសក់វាយសក់ជើងហ្នឹងទេលេងបាយនេះទុកស្កែលផ្លែទុកគ្រប់សុទ្ធគឺសេវហ្នឹងទៀតទុកគ្រប់ហ្នឹងបែរនោះយកវារីស្តាវាយអឺមើលឃើញវាយឈើហើយមកអត់ឈឺហ្នឹងតាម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 ចាប់មើលវាយហូតដាក់នេះ power 2លានបងបងចាំកំពុងតលាក់ថ្មតលាក់ផ្ទះតាមលេខខ្លួនអាចងាប់ទៀតហើយបានយកសាច់បានមួយទេមើលណាហើយ3លៀតក៏វាលើកលែងដែរ5លៀតក៏វាវាយមួយទៀតដែរទៅតែអត់ដេកបាត់តែអាចតែតាមមកយកស្គីចាស់ហើយខ្ញុំថតยังไม่ทอจังหวะไว้ไว้ไว้ชุดจังหวะเลยครับ
tận ở ngoài. Sao mà gọi bàn tới họp thật bụi là hả? Thì kìa đấy, sắp thở là kìa đấy, ngọp cho dịa đấy. Mà bật thôi quá, ngọp cháu là điểm bàn chứ nè. Bây giờ ấy khởi làm hero nhá. Hero nhân bay ấm ấy, nó ngọp bỏ về tiền. Mình lùm lùm rồi đấy.